តែប៉ុណ្ណេះភាសាតាអ្វីភាសាតំនតូចតំនធំឲ្យចុះវិជីធ្វើជារបស់ប្រទេសអញទាំងអស់ ធ្វើជើងបានទៀត ហើយតើไปដូនតាខ្ញុំមកធ្វើតែចុះឯងខ្ញុំធ្វើម៉េច ហើយមានអីនិយាយគេហ្នឹង ថ្ងៃនេះខ្ញុំចង់និយាយពីបញ្ហាបន្លាលួសអើយបន្លាលួសដែលខ្ញុំយកទៅដាក់នៅក្នុងព្រំដែនខ្មែរដែលខ្ញុំខំអូសទៅហ្នឹងចាឥឡូវហ្នឹងបានត្រូវវិជាបុរដ្ឋខ្មែរហ្នឹងគាត់ប្រមូលលក់អេតចាយទាំងអស់គ្មានសល់អីទេហើយខ្ញុំចង់សួររបស់ឯងថាតើអ្នកណាខុសអ្នកណាត្រូវឥឡូវខ្ញុំចង់សួរដល់បញ្ហាហ្នឹងថាណាខុសណាត្រូវឥឡូវហ្នឹងអើយចោលរឿងឡប់ចឹងគេយកមកនិយាយដែរហើយនិយាយឲ្យបានប្រយោជន៍អីឆ្ងល់ ហើយឯងនិយាយបើឯងមានទុកវិបាកស្អីខ្លះពេលរៀបឡាលួសលើដីគេឯងត្រូវគេសាអញ្ចឹងតែខ្ញុំមានអារម្មណ៍ថាដូចអយុត្តិធម៌បង ហើយយុទ្ធធរស្អីដីគេហ្នឹង ដីគេមិនដឹងប៉ុន្តែបន្លាលួសខ្ញុំខ្ញុំគាត់តិចអស់ទាំងលុយទាំងលុយបងឯងយកទៅរាយចង់ងាប់ចង់រួយបើសាធ្វើស្រួលមិន ហើយចុះអូនឯងចង់ឲ្យបងជួយរកយុទ្ធធរមិនចុះហើយតែបើតាមបងមើលទៅអូនឯងជាអ្នករំលោភពៀនគេហើយទៅពីដូនតាអូនឯងមកច្បាំងម្ដាយឈ្នះខ្មែរផងហ្នឹង តែចេះខ្ញុំដឹងដែរបងក៏ប៉ុន្តែខ្ញុំខំកែប្រវត្តិសាស្ត្រទាំងសភៅទាំងសភៅបងឯងមើលមើលខ្ញុំកែប្រាប់កូនចៅខ្ញុំទាំងអស់ថាភពលោកសិតរបស់ខ្ញុំទាំងអស់ អូចេះគេអាកភពផែនដីហ្នឹងសិតជារបស់ប្រទេសហើយទាំងអស់ហើយចេះឯងកែប្រវត្តិសាស្ត្រដើម្បីឈួតចឹង តែបាត់ឲ្យកែអញ្ចឹងវិញបងឯងបើខ្ញុំពូជចោលទៅពីដើមវិញខ្ញុំសេវិញចឹង អើយដឹងខ្លួនដែរ ដឹងណាស់ខាប់ប៉ុន្តែខ្ញុំចង់កែល្អដែរបើខ្លាចខុសដូនតារបស់ខ្ញុំខ្លាចគាត់កាច់ចំខំ តើនេះអូនឯងបើសិនជាបងវិញដូនតាចឹងឈប់រាប់អានបង ហើយឥឡូវហ្នឹងគាត់ឯងចង់គិតធ្វើអ្ម៉េចទៀតឡើយហ្នឹងមានគិតអ្ម៉េចទេមានរាយថែបន្លាលួស នៅតែធ្វើទៀតរបស់ពិភពលោកគេដឹងប៉ុណ្្នឹងហើយ នេះចាហ្នឹងធ្វើម៉េចបងបើដូនតាខ្ញុំប្រាប់ថាបើជ្រុលលុកលុកឲ្យកប់តម្រងហ្នឹងកំដកថយបង អឺ